con ngày nắng lại thì thơ cái ấy ôi mai ngày nay sầm rạng ngay trông sao có phim mai mà vậy ôi mình đi cha tập ban ai con ơi ngày cận ngày cao chào mừng rồi chua kê ai nó mơ thay mà ai bộ ban pin nè có lo lấy ta con chẳng chẳng nhưng tôi xung một phép em sân mày cha con mình ra mình ra mình ai nhá mình con nè mơ thay mình đi chăm mình nè ọt khía trông ai tụi mơ thay mai khía tích khía là bộ thơ ca bệnh ơi chẳng sao chẳng dưỡng mai nôm ơi chẳng liên ngót phải chẳng liên nha ấy học sân nà hông bên cây ទទួលបានការរៀនភាសាជប៉ុនដោយឥតគិតថ្លៃទទួលបានប្រាក់ជីវភាពប្រចាំថ្ងៃហើយអងណាស់បាទអ្នកនេះគឺជាថ្នាក់រៀនផ្នែកគិលានុបដ្ឋាយិកាទទួលបានការពឹកវើជំនាញគិលានុបដ្ឋាយិកាផ្ទាល់ពីជនជាតិជប៉ុនអូយគួរចាប់អារម្មណ៍មែនអស់នៅយើងក៏ចាប់អារម្មណ៍ដែរយើងចាប់អារម្មណ៍ជាងមានទៀតរៀនជំនាញភាសាជប៉ុនរហូតទទួលបានសញ្ញាបត្រទទួលបានឱកាសធ្វើការនៅប្រទេសជប៉ុនជាច្រើនឆ្នាំ បច្ចុប្បន្នរៀននៅសាលា AAHR តាក់ទងតាមលេខទូរស័ព្ទ0965៣៧ 0965៩៧៦៨បច្ចុប្បន្នធ្វើការនៅប្រទេសជប៉ុនមកសាលា AAHR សាលា AAHR នៅល្អម្លេះមិនសងល្អណាស់រៀនយើងផ្នែកគិលានុបដ្ឋាយិកាឲ្យយើងមានជំនាញមកហើយរៀនភាសាជប៉ុនអត់យល់លុយទៀតបានធ្វើការនៅប្រទេសជប៉ុនទៀតយ៉ាងនេះនឹងឯងទៅអត់ ទៅយើងក៏ទៅដែរទៅនឹងនេះជប៉ុនគេមិនស្ពះទេធ្វើអញ្ចេះទោះបីយើងចេះភាសាជប៉ុនណាក៏មិនផ្លែប្របីនេះយើងដែរខ្មែរគេស្ពះអញ្ចេះអូមែនតើពួកនឹងឯងប្រកាន់គំនិតអញ្ចឹងល្អនឹងនេះខែក្រោយ
ពួកយើងទៅធ្វើការនៅប្រទេសជប៉ុនហើយចោះជាមួយតងមកយាយស្រាអេអេអេច្អនោះល្អណាស់មានបញ្ជូនកលានប្រតិយការទៅធ្វើការនៅប្រទេសជប៉ុនទៀតអើយរឿងតងអីអលមួតនឹងឯងនឹងតងចិត្តចូលទៅដឹងហើយអញ្ចឹងគ្នាជូនពោកុមារឲ្យមានសេចក្តីសុខរហូតគ្នាទៅជួបបងតងណាបងតងចាំយូរហើយបងតងចាំខ្ញុំយូរអត់មកឯងនឹកញោមអត់អត់ផងមិនចឹងនេះយើងឈប់ធ្វើសង្សារនឹងគ្នាមិនចឹងខ្ញុំធ្វើអីខុសបងឯងប្រាប់ខ្ញុំមកខ្ញុំធ្វើអីខុសធ្វើសង្សារគ្នារាប់ឆ្នាំអីមកបែកគ្នាងាយងាយចឹងហើយវាមិនសមវាមិនសមមែនទេមិនចឹងប្រាប់ខ្ញុំមកដឹងចឹងណាខ្ញុំទៅធ្វើការនៅប្រទេសជប៉ុនជាមួយនឹងវាណូបាត់ហើយមិនបាច់ធ្វើសង្សារឯងមកធ្វើប្រពន្ធដ៏ល្អរបស់ខ្ញុំវិញអូយស្អីដាក់បកែងអីនៅក្នុងតភ័យអើយអៀនពេក